សូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន Channel សុខភាពគ្រួសាររបស់យើងថ្ងៃនេះខ្ញុំបានធ្វើវីដេអូទី2បង្ហាញបងប្អូនពីចំណេះដឹងខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់ថ្នាំព្យាបាលជំងឺក្រពះចំពោះវីដេអូទី1ខ្ញុំបានបង្ហាញបងប្អូនពីការប្រើប្រាស់ថ្នាំដើម្បីព្យាបាលជំងឺក្រពះផ្សាយចំពោះបងប្អូនដែលមិនទាន់បានទស្សនាវីដេអូទី1ទេបងប្អូនអាចចុចលើ description នៃវីដេអូនេះហើយចុចលើ link ដើម្បីទស្សនាវីដេអូទី1បានចំពោះក្នុងវីដេអូទី2នេះខ្ញុំនឹងបង្ហាញបងប្អូនពីក្រុមថ្នាំបន្ថយអាស៊ីតក្រពះថ្នាំដែលខ្ញុំលើកមកបង្ហាញនេះមានថ្នាំចំនួន5មុខមានអានតាសៀលមានកូនីម៉ាកមានអាលើកាតមានផូស្វាលូសែលឬក៏សូពេនិងសូក្រាហ្វាតជាដំបូងខ្ញុំនឹងបង្ហាញពីការប្រើប្រាស់ថ្នាំអានតាសៀលជាមុនអានតាសៀលគឺជាប្រភេទថ្នាំបន្ថយអាស៊ីតក្រពះវាផ្សំឡើងដោយអាលុយមីញ៉ូមអ៊ីដ្រូក្សីតម៉ាញ៉េស្យូមនិងកាឡាំងវាមានសិទ្ធិភាពក្នុងការបន្ថយអាការៈចុកច្អល់ក្តៅក្រហាយឈឺក្នុងក្រពះនិងជួយបណ្តេញខ្យល់ចេញពីក្នុងក្រពះរវៀនជួយបងប្អូនមានជួយបងប្អូនដាក់ខ្យល់បានល្អបងប្អូនអាចប្រើថ្នាំនេះបានម្ដងមីក្រូទៅ2គ្រាប់មួយថ្ងៃ3ទៅ4ដងហើយពេលវាបងប្អូនត្រូវបរិភោគថ្នាំនេះគឺ1ម៉ោងទៅ2ម៉ោងក្រោយពេលបរិភោគហើយហើយនឹងមុនពេលចូលដេកជាបន្តទៀតខ្ញុំនឹងបង្ហាញបងប្អូនពីថ្នាំចំនួន3ប្រភេទជាមួយគ្នាតែម្ដងគឺអាសូពេកូនីម៉ាកនិងអាលុយកាតថ្នាំទាំង3ប្រភេទនេះគឺជាថ្នាំបន្ថយអាស៊ីតក្រពះដោយទៅនឹងអន្តាសិលដែរវាជាប្រភេទទឹកដែលវេចខ្ចប់ជាកញ្ចប់ខ្ញុំនឹងកញ្ចប់ថ្នាំមួយមួយបង្ហាញបងប្អូនចំពោះថ្នាំទាំង3មុខនេះគឺការប្រើប្រាស់ដូចគ្នាគឺបងប្អូនត្រូវពិសាវាមួយដងមួយកញ្ចប់ទៅពីរកញ្ចប់មួយថ្ងៃ3ទៅ4ដងហើយពេលវេលាត្រូវលេបវាគឺមួយម៉ោងទៅពីរម៉ោងក្រោយពេលបរិភោគអាហារហើយនិងមុនពេលចូលដេកបន្ទាប់ទៀតខ្ញុំនឹងបង្ហាញបងប្អូនពីថ្នាំឈ្មោះសូក្រាហ្វាតវាជាប្រភេទថ្នាំផ្សះអំបៅក្រពះវាជាថ្នាំល្អសម្រាប់បងប្អូនដែលមានជំងឺក្រពះរ៉ាំរ៉ៃជំងឺដំបៅក្រពះរ៉ាំរ៉ៃថ្នាំនេះវាមានសិទ្ធិភាពទៅជួយប៉ងសំណង់ដំបៅក្រពះរបស់បងប្អូនជួយការពារមិនឲ្យរលាកពីអាស៊ីតក្រពះនិងជួយឲ្យដំបៅក្រពះឆាប់ជាសះស្បើយថ្នាំនេះបងប្អូនត្រូវប្រើវាម្ដងមួយកញ្ចប់មួយថ្ងៃ3ទៅ4ដងហើយការបរិភោគថ្នាំនេះគឺមួយម៉ោងទៅពីរម៉ោងក្រោយបរិភោគអាហារនិងមុនចូលដេកការបរិភោគថ្នាំក្រពះទាំងឡាយគឺមានសុខភាពល្អនៅពេលដែលពោះយើងទំនេរដូច្នេះហើយទើបមានការណែនាំឲ្យប្រើប្រាស់នៅមួយម៉ោងឬពីរម៉ោងក្រោយពេលបរិភោគអាហារនិងមុនចូលដេកហើយមួយទៀតដែលគេឲ្យយើងហូបមុនពេលចូលដេកហ្នឹងគឺដោយសារតែពេលយប់អាស៊ីតក្រពះរបស់យើងតែងតែបញ្ចេញមកច្រើនដូច
្នេះហើយដើម្បីការពារកុំឲ្យបងប្អូនមានការរាក់ឈឺក្រពះគឺបងប្អូនត្រូវលេបថ្នាំនេះនៅពេលយប់ដើម្បីបន្សាបពីក្រពះនេះក្នុងវីដេអូទី2នេះគឺខ្ញុំបានបង្ហាញបងប្អូនរួចអស់ហើយសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងដើម្បីយកទៅថែរក្សាសុខភាពរបស់បងប្អូននិងជួយបងប្អូនមានសុខភាពល្អបើសិនជាបងប្អូនចង់បានចំណេះដឹងថ្មីៗបន្ថែមទៀតសូមបងប្អូនជួយចុច Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូដែលខ្ញុំផុសភ្លាមៗសូមអរគុណសូមជម្រាបលា